សូមស្វាគមន៍មកកាន់ Channel Big Collection KH ថ្ងៃនេះ Channel យើងខ្ញុំមានស្បែកជើងបាតាមកថ្មីបង្ហាញលោកអ្នកស្បែកជើងនេះជាប្រភេទស្បែកជើងបាតារបស់នារីមានកម្រាស់4សង់ទីម៉ែត្រមានឡាយឆ្នូតពណ៌ខៀវនៅខាងមុខហើយនឹងមានខ្សែចងម៉ូតនេះមានទំហំពីលេខ35រហូតដល់លេខ40មាន3ពណ៌មានពណ៌សពណ៌សឡាយខៀវនិងពណ៌ចុងក្រោយគេគឺពណ៌សឡាយទឹកក្រូចសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ។